សៀវភៅតម្រង់ទៅព្រះដ៏ឧត្តមដែលនិពន្ធដោយលោកគ្រូ Ofoel Chamber មានចំណងជើងថាចូលបើកឱកាសចំហសម្រាប់ព្រះជាម្ចាស់ចោះព្រះគម្ពីរកាឡាទីជំពូក 1 ខ 15 ប៉ុន្តែកាលព្រះដែលរើសខ្ញុំតាំងពីផ្ទៃម្ដាយមកហើយបានហៅខ្ញុំដោយព្រះគុណទ្រង់ដោយសារព្រះជាម្ចាស់បានប្រគល់មុខងារមកឲ្យយើងរើគ្នាបំពេញហើយដូច្នេះយើងត្រូវតែរៀនបើកឱកាសសម្រាប់ព្រះអង្គឲ្យចូលមកដឹកនាំជានិច្ចហេតុនេះយើងគួរតែចាត់ទុកថាព្រះអង្គអាចចូលមកតាមវិធីណាដែលព្រះអង្គសពព្រះハរតីហើយនៅពេលណាដែលព្រះអង្គសពព្រះハរតីហើយនោះពួកយើងតែងតែគិតស្មានថាព្រះអង្គមុខតែនឹងធ្វើឲ្យការនេះឬធ្វើឲ្យការនោះកើតឡើងយើងច្រើនតែភ្លេចបើកផ្លូវឲ្យព្រះអង្គចូលមកតាមបំណងព្រះハរតីរបស់ព្រះអង្គនៅពេលណាដែលបងប្អូនរួមប្រជុំគ្នាឬពេលកំពុងតែចែកចាយព្រះបន្ទូលប្រសិនបើព្រះជាម្ចាស់ចូលមកក្នុងរបៀបដែលបងប្អូនគិតមិនដល់ឬស្មានមិនដល់ថាព្រះអង្គអាចមកតាមរបៀបនោះតើបងប្អូននឹងងឿងឆ្ងល់ឬទេបងប្អូនជាទីស្រឡាញ់អើយសូមគុំគិតថាព្រះអង្គត្រូវតែចូលមកតាមវិធីពិសេសណាមួយឲ្យសោះតែសូមរៀបចំចាត់ទទួលទ្រង់វិញដោយទន្ទឹងចាំជួបព្រះអង្គដោយផ្ទាល់នោះហើយគឺជាការត្រៀមផ្លូវទុកសម្រាប់ព្រះអង្គយ៉ាងត្រឹមត្រូវចូលសង្ឃឹមថាព្រះអង្គនឹងយាងមកតែសូមគុំដាក់ដែនកំណត់ឲ្យទ្រង់មកតាមរបៀបដដែលទោះបីជាយើងបានស្គាល់ព្រះអង្គយូរណាស់ហើយក៏ដោយមេរៀនដ៏សំខាន់ដែលត្រូវតែរៀនរហូតអស់មួយជីវិតរបស់បងប្អូននោះគឺព្រះអង្គអាចយាងចូលមកក្នុងជីវិតឬឱកាសឬការរទេះរបស់បងប្អូននៅពេលណាក៏បានទៅតាមព្រះハរតីរបស់ទ្រង់ហើយភ្លាមនោះពួកយើងអាចមើលរំលងសេចក្តីនេះដែលទ្រង់អាចយាងមកយ៉ាងភ្ញាក់ផ្អើលហើយព្រះជាម្ចាស់រមែងតែងតែជ្រើសប្រើផ្លូវនេះព្រះជាម្ចាស់សពព្រះハរតីឲ្យមនុស្សម្នាក់ជួបព្រះអង្គជាមួយរំពេចដូចជាសាវកពោលប្រាប់ទុកមកថាព្រះជាម្ចាស់បានសពព្រះハរតីនឹងបើកសម្ដែងព្រះច្បត់ត្រាទ្រង់មកក្នុងខ្ញុំបងប្អូនអើយចូលរក្សាជីវិតឲ្យមានទំនាក់ទំនងស្ថិតនៅខ្ជាប់ខ្ជួនជាមួយនឹងព្រះជាម្ចាស់ជានិច្ចដើម្បីបើកឱកាសសម្រាប់ឫទ្ធានុភាពដ៏ខ្លាំងពូកែរបស់ព្រះអង្គទម្លុះចូលមកសម្ដែងអំណាចនៅទាំងខាងស្ដាំទាំងខាងឆ្វេងផងចូលទន្ទឹងរង់ចាំព្រះអង្គជានិច្ចហើយបើកផ្លូវទូលាយឲ្យព្រះជាម្ចាស់ចូលមកតាមវិធីណាមួយដែលព្រះអង្គសពព្រះハរតី